OK យើងបន្តវីដេអូវិញទៀតខ្ញុំនឹងនៅតែមានមូលដ្ឋានគ្រឹះនេះក្នុងការបកស្រាយហើយនិយាយយើងនិយាយបាននៅច្រើនទៀតមុននឹងយើងចេះលេងយើងមិនអាចមើលត្រឹមកាយវិការហើយយើងយល់ថាលេងហ្នឹងបែបណាទេទោះតែយើងយល់អញ្ចឹងខ្ញុំសូមបន្តពីការរាប់ពីវីដេអូមុនយើងធ្វើការរាប់អាកអង្កលអាកហើយកើតបានជាអាកថ្មីថ្មីហើយយើងចាំនៅកន្លែងចាំនៅកន្លែងមួយមួយហ្នឹងគឺជាអាកពេលដែលយើងលេងគឺឆ្លាស់ទាំងអស់អញ្ចឹងរាប់តាំងពីវីដេអូមុនមុនមកបងប្អូនបានចេះដូកដូកឡាកមីមីន័រកផ្សេងផ្សេងទៀតនៅច្រើនជាងនឹងទៀតណានេះមីមីន័រយើងអញ្ចឹងការរាប់ខ្ញុំវីដេអូនេះប្រហែលជាខ្ញុំបង្រៀនឲ្យបងប្អូនបានយល់ពីការរាប់ឲ្យច្បាស់បន្តិចហើយវីដេអូខ្ញុំអត់បានកាត់តយើងយើងដាក់ direct ថតយកតែម្ដងអញ្ចឹងពេលខ្លះយើងកែវិការខ្លះហើយយើងបង្ហាញតាមដំណាក់កាលជាម្រាមខ្លះឲ្យយល់អញ្ចឹងចង់បញ្ជាក់ឲ្យយល់តិចបងប្អូនឲ្យយល់ពីអំពីការរាប់ដូរេមីហ្វាសូឡាស៊ីដូហ្នឹងគឺប្រហែលជាអាចជាបញ្យល់ពីម្រាមដៃបងប្អូនយល់ទេយើងរាប់ពីដូរេមីហ្វាសូលឡាស៊ីជប់ជប់អញ្ចឹងដូរេមីហ្វាសូលឡាស៊ីយើងយក7នេះមកដាក់ទន្ទឹមគ្នាអញ្ចឹងបងប្អូនរាប់ដូរេមីហ្វាសូលសូលដៃកូនឡាស៊ីអញ្ចឹងដូទៅរេគឺមួយតុងរេទៅមីមួយតុងមីទៅហ្វាមីទៅហ្វានេះគឺកន្លះតុងហ្វាទៅសុលមួយតុងសុលទៅឡាមួយតុងឡាទៅស៊ីមួយតុងទៀតអញ្ចឹងដល់ពេលដែលរាប់ដល់ស៊ីគឺគេវិលជុំទៅរាប់ដូមកវិញអញ្ចឹងពីស៊ីទៅដូនេះគឺប៉ុន្មានតុងកន្លះតុងអញ្ចឹងនៅក្នុងចំណោមដូរេមីហ្វាសូលឡាស៊ីដូហ្នឹងគេចំណាំតែហ្វាទៅមីទៅហ្វាគឺកន្លះហើយស៊ីទៅដូកន្លះក្រៅពីហ្នឹងគឺមួយតុងទាំងអស់អញ្ចឹងយើងចាំកន្លែងហ្នឹងនៅពេលដែលយើងចាំអញ្ចឹងទៅការរាប់របស់យើងដូរេមីហ្វាសូឡាស៊ីដូនៅលើនេះការអង្គលកឬក៏ការរត់គ្រាប់គឺយើងរាប់ចឹងដូចគ្នាបើកន្លះគឺពីនេះមកនេះពីនេះមកនេះគេហៅកន្លះពីហ្នឹងមកហ្នឹងគេហៅកន្លះគឺមួយកម្មមួយកម្មនេះកន្លះទាំងអស់ឲ្យទៅដល់ណាក៏ដោយខ្សែណាក៏ដោយអកណាក៏ដោយចាប់រាប់ពីណាមកក៏ដោយគឺឲ្យតែអង្គលបានតែមួយកម្មប៉ុណ្ណឹងមានន័យថាកន្លះបើសិនជាគេឲ្យយើងកិលកន្លះកន្លះយើងមកមួយកម្មអញ្ចឹងទៅបើសិនឲ្យមកតុងគឺមកម្លងមកមួយយៈអញ្ចឹងយើងយល់ពីរបៀបការរាប់មិញខ្ញុំប្រាប់ហើយគឺមីទៅហ្វាកន្លះស៊ីទៅដូកន្លះក្រៅពីហ្នឹងគឺមួយតុងមួយតុងអញ្ចឹងខ្សែនេះបងប្អូនខ្ញុំប្រាប់តាំងពីវីដេអូមុនគឺខ្សែមីយើងឧទាហរណ៍ខ្សែមីមួយខ្សែលើមីទៅហ្វាមិញយើងចាំហើយថាមីទៅហ្វាកន្លះអញ្ចឹងមីទៅហ្វាកន្លះយើងចាប់កន្លែងណាក្របនេះយើងចាប់ក្របនេះអញ្ចឹងមីវានៅនេះនេះនៅចំគល់នេះចេញសម្លេងពីគល់នឹងមកអញ្ចឹងបើវាកន្លះគឺវាត្រូវនៅទីនេះបើវាមួយតុងវាត្រូវមកដល់ទីនេះតែຂະຫນាតក្បួនវាគឺមីទៅហ្វាហ្នឹងកន្លះមីហ្វាមីហ្វាអញ្ចឹងហ្វាទៅសុលកន្លះឬមួយមួយមួយតុងយើងអត់អាចមកដល់នេះបានទេមានន័យកន្លះអញ្ចឹងហ្វាសុលសុលទៅឡាមួយតុងដូចគ្នានេះយើងឧទាហរណ៍ថាក្របមួយណាខ្សែមួយណាឡាទៅស៊ីឡាទៅស៊ីមួយតុងមកដល់នេះស៊ីទៅដូកន្លះខ្ញុំប្រាប់តាំងពីដើមដំបូងមកស៊ីទៅដូកន្លះយើងចាប់គីហ្នឹងអញ្ចឹងក្របនេះដែលរាប់បានហើយនេះទីហ្នឹងគឺត្រូវមានឈ្មោះអស់ហើយហើយរួចហើយខ្សែសុលខ្សែឡាខ្សែស៊ីខ្សែដូដូទៅរេមួយតុងម្លងមកអញ្ចឹងនៅពេលដែលយើងរាប់រួចហើយហ្នឹងកន្លែងហ្នឹងមានឈ្មោះហើយហើយអញ្ចឹងពេលដែលយើងរាប់រាល់ថ្ងៃយើងរាប់ហើយចាំទៀតដល់ពេលថ្ងៃក្រោយៗយើងដាក់ដៃមកកន្លែងហ្នឹងគ្រាប់អីស៊ីកន្លែងនេះគ្រាប់អីគ្រាប់ហ្វា កន្លែងនេះគ្រាប់អីគ្រាប់សុលអញ្ចឹងនឹងការរាប់ហើយការស្គាល់នៅចន្លោះហ្នឹងមានឈ្មោះអីគេអញ្ចឹងយើងច្បាស់ហើយណាក្នុងការរាប់អញ្ចឹងមកដល់នេះយើងតចប់ C ទៅដូកន្លះកន្លះមកនេះដូទៅរ៉េ1រ៉េទៅមី1មីទៅហ្វាកន្លះយើងគៀកនេះហ្វាទៅសុល1សុលទៅឡា1ទៀតឡាទៅស៊ី1ស៊ីទៅដូកន្លះគៀកនេះអញ្ចឹងយើងរាប់ចឹងរហូតដល់អស់ដល់ពេលដែលយើងរាប់រួចហើយយើងត្រូវចាំថាយើងបានរាប់រួចហើយហ្នឹងយើងចាំកន្លែងហ្នឹងគឺគ្រាប់អីមកអញ្ចឹងគ្រាន់តែដាក់ដៃមកគ្រាប់នេះគ្រាប់មីហើយនេះដាក់ដៃមកអីគេរ៉េដាក់ដៃមកនេះអីគេគ្រាប់ឡាដាក់មកនេះអីគេហ្វាអញ្ចឹងកន្លែងអញ្ចឹងខ្សែគេខ្សែឈ្មោះមីអញ្ចឹងគេនេះការរាប់គ្រាប់ដល់ពេលការរាប់អកដូចគ្នាពេលដែលចាប់អញ្ចឹងហ្វារាប់ចម្រុះរាប់ទាំងអស់ទាំងមកទាំងកដុំអញ្ចឹងហ្មងពេលដែលអង្កលគឺមកទាំងដុំហើយបើមកកន្លះចេះយើងមានឈ្មោះមួយផ្សេងទេទៀតខ្ញុំនឹងបង្រៀនប្រាប់ពីនៅក្នុងចន្លោះដែលយើងម្លងមកតុងហ្នឹងតើនៅក្នុងចន្លោះនៅតុងហ្នឹងមានឈ្មោះអីផ្សេងវិញអញ្ចឹងថ្ងៃនេះយើងបានហ្វាហើយអង្កលអកយកឈ្មោះហ្វាសុលឡាដូចអកដោយវីដេអូយើងមុនបានប្រាប់ហើយអញ្ចឹងការរាប់យើងយល់ហើយដូរេមីហ្វាសូឡាស៊ីដូក្នុងចំណោមនេះគឺពីហ្វាទៅពីមីទៅហ្វាគឺកន្លះហើយពីស៊ីទៅដូកន្លះក្រៅពីហ្នឹងគឺមួយតុងទាំងអស់ក្បួនខ្នាតវាអញ្ចឹងហើយរាប់សម្រាប់អង្កលអកអង្កលគ្រាប់នៅលើខ្សែនីមួយៗហើយយើងធ្វើរបៀបនេះនៅគ្រប់ខ្សែទាំងអស់ហើយដល់ពេលដែលយើងរាប់រួចអស់នៅទីណាចាប់គ្រាប់នៅទីណាយើងស្គាល់ឈ្មោះនៅទីនោះអញ្ចឹងអញ្ចឹងយើងជួបគ្នាវីដេអូក្រោយខ្ញុំធ្វើវីដេអូបញ្យល់ពីវគ្គបន្តបន្ទាប់ទៀតអរគុណ។